ចាសូមជម្រាបសួរនេះពិតជាកន្លែងដែលមិនដែលឃើញហ្មងចង់ថារូបរាងដីច្រាបនេះវាហាក់បីដូចជាប្រាសាទមិនទេមើលហើយស្អាតមែនតែនមិនការកែច្នៃទេពោះគឺជារូបភាពធម្មជាតិហ្មងខ្ញុំថាដូចកន្លែងនេះគេឈូសតែនេះជឿទេហ្នឹងហើយគេឈូសមិនទៅមិនចូលស្អាតមានផ្លូវទៅម្លេងមានតែ3-4នាក់ទេដែលធ្វើបេសកកម្មមកលេងកន្លែងនេះមិនគេអូយពីអ្នកមួយមួយស្ដាយស្ដាយដល់កអូយស្អាតសង្ឃឹមថាពេលចូលឆ្នាំមានអ្នកមកលេងណាអានេះមកទៅទៀតវីដេអូអញ្ញា